ថ្មីណាស់ມັນធ្លាប់មានទីឃើញប្រុសស្អាតជាប់បន្ទប់គ្នាទ្រាំមិនបានលួចចូលទៅក្នុងបន្ទប់របស់ប្រុសស្អាតដើម្បីតែមានហេតុការណ៍ដ៏គួរឲ្យភ្ញាក់ផ្អើលមួយបានកើតឡើងខណៈពេលដែលមានករណីស្រីស្រស់រូបស្អាតម្នាក់បានលងស្នេហ៍ជាមួយនឹងមរតកសង្ហាដែលជាអ្នកមានបន្ទប់នៅជិតខាងគ្នា ស្អាតពេកក៏បានបន្លំខ្លួនចូលទៅក្នុងបន្ទប់របស់ប្រុសស្អាតនោះក្នុងបំណងដាក់ថ្នាំដើម្បីធ្វើការចាប់បង្ខំឲ្យដេកជាមួយខ្លួនចៃដន្យមិនបានសម្រេចត្រូវបានបរោះខាងលើប្តឹងសមត្ថកិច្ចឲ្យចុះមកគាត់ខ្លួនភ្លាមៗដែលករណីនេះបានកើតឡើងកាលពីថ្ងៃទី 6 ខែឧសភាឆ្នាំ 2021នៅក្នុងទីក្រុងថេប្រទេសថៃក្នុងអាគារអាផាតមិនមួយកន្លែង បាយងតាមការឲ្យដឹងពីខាងសមត្ថកិច្ចបានឲ្យដឹងថាទាំងបរោះរងគ្រោះនិងនារីដែលជាជនដៃដល់គឺជាអ្នកដែលមានបន្ទុកនៅក្នុងអាគារស្នាក់នៅនោះជាគ្នាហើយជានិច្ចកាលពួកគេតែងតែចេញចូលជួបមុខគ្នាជាប្រចាំតែយ៉ាងណាបរោះរងគ្រោះ បានលើកឡើងថាគាត់មិនដែលនឹកស្មានថាស្រីស្អាតខាងលើមានល្បិចកលពុពុលបែបនេះនោះទេហើយបើទោះបីជានារីខាងលើមានរូបរាងស្រស់ស្អាតក៏ប៉ុន្មានប៉ុន្តែរូបគាត់មានសង្សារហើយជាហេតុធ្វើឲ្យគាត់មិនបានចាប់អារម្មណ៍ទៅលើស្រីស្អាតដែលជាជនដៃដល់នោះទេ នៅមុនពេលកើតហេតុខណៈដែលរូបគាត់ត្រឡប់មកពីធ្វើការក៏បានចូលទៅក្នុងបន្ទប់ទឹកដើម្បីងូតទឹកស្រាប់តែស្រីស្អាតដែលជាជនដៃដល់បានចូលទៅក្នុងបន្ទប់ខាងលើដោយមាននាំមកជាមួយនឹងថ្នាំប៉ុន្មានគ្រាប់ដែលសមត្ថកិច្ចហាងថាជាថ្នាំដែលធ្វើឲ្យមានមនុស្សមានអារម្មណ៍ពុះកញ្ជ្រោល ក្រោយពេលស្រីស្អាតកំពុងតែរៀបចំនឹងដាក់ថ្នាំនោះចូលទៅក្នុងទឹកទៅហើយស្រាប់តែបរោះរងគ្រោះបានចេញពីបន្ទប់ទឹកមកទន់ទើបបង្កឲ្យមានការភ័យបារម្ភរហូតដល់អ្នកជិតខាងបានចេញមកមើលនិងខត់ខ្លួននារីដែលបាក់ជាជន់ដែលដល់តែម្ដង នឹងបានទាក់ទងទៅសមត្ថកិច្ចដើម្បីចុះមកដល់កន្លែងកើតហេតុផងដែរក្រោយត្រូវបានខត់ខ្លួន ស្រីស្រស់រូបស្អាតបានឆ្លៃយ៉ាងខ្លីថាខ្លួនធ្វើបែបនេះដោយសារតែបរោះខាងលើមិនចាប់អារម្មណ៍ជាមួយនាងទើបនាងប្រើវិធីបង្ខំបែបនេះតែម្ដងរាល់កំហុសឆ្គងនឹងពីពេចដែលមិនសមរម្យសូមមេត្តាខន្តីអភិទោសដល់ក្រុមឆានែលរបស់យើងខ្ញុំផងសូមកុំភ្លេចជួយចុច Subscribe ក៏ដូចជារូបបណ្ដឹងនិង Follow Page TikTok ម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីៗជាច្រើនទៀតសូមអរគុណជួបគ្នានៅវីដេអូក្រោយ